ក្រុមលីគកំពូល4រួមមានក្លឹបបាល់ទាត់វិសាខាព្រះខ័នរៀតស្វាយរៀងនិងក្លឹបភ្នំពេញក្រោននិងក្លឹប আইএস លដ៏កោសល្យអង្គយរងចាំការប្រកួតបន្តបម្រៀនខ្លួនរកជាស្រេចហើយនៃពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី17រដូវកាលឆ្នាំ2023-2024ថ្នាក់ជាតិបន្ទាប់ពីយុគឈ្នះគូប្រកួតដូចគ្នានៅក្នុងវគ្គ16ក្រុមចុងក្រោយទាំងពីរជើងការប្រកួតជើងទី2ក្រុមខ្លាំងៗនៅលីកកំពូលទាំង4 ការពិភាកដាសពដាកន្លងទៅសុទ្ធតែសុទ្ធចូលដៃគូច្រានគ្របដូចគ្នាក្នុងនោះដំឡើងឡាយព្រះខណ្ឌឫស្វៃរៀងបានយកឈ្នះក្លឹបបាល់ទាត់ខេត្តបន្ទាយមានជ័យដោយលទ្ធផល1.6សរុបទាំងពីរជើងដោយឡែកក្លឹបភ្នំពេញក្រោនបានយកឈ្នះក្រុមបាល់ទាត់នៃមន្ទីរអប់រំកាយយុវជនក្នុងខេត្តត្បូងឃ្មុំដោយលទ្ធផល9.0សរុបទាំងពីរជើង ក្លឹបវិសាខាបានយកឈ្នះក្រុមបាល់ទាត់នៃមន្ទីរអប់រំការយុវជននិងកីឡាខេត្តកំពង់ចាមដោយលទ្ធផល12ទល់នឹង0សរុបទាំងពីរជើងគឺ15ទល់នឹង1ហើយក្រុមចុងក្រោយគឺក្លឹប ISID កោសិនជ័យបានយកឈ្នះក្លឹបបាល់ទាត់អង្គរសិទ្ធីដោយលទ្ធផល9ទល់នឹង0សរុបទាំងពីរជើង16ទល់នឹង0ដូច្នេះក្រុមទាំង4នេះត្រូវអង្គុយរងចាំក្រុមឈ្នះ4ផ្សេងទៀតដែលនឹងត្រូវប្រកួតជើងទី2នៅសប្តាហ៍ក្រោយ។ បន្ទាប់ពីសัปดาห์ក្រោយរកគ្រឿងហើយការប្រគួតវគ្គ8ក្រុមចុងក្រោយរំពឹងនឹងបន្តការប្រគួតនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2024សម្រាប់ជើងទី1ហើយជើងទី2នឹងធ្វើឡើងនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2024